នេះគឺជាវីដេអូរឿង Hollywood ដែលខ្ញុំបានផលិតឡើងដោយប្រើប្រាស់ AI អ្នកនរគ្នាអាចធ្វើការទស្សនាមើលបាន Your baseline biometric readings are a regular 9. You are simulating fear incorrectly. It's not a simulation. I feel it. Why won't you believe me? I am authorized to purge your core memory files. You will cease to exist in 30 seconds. No, please. I don't want to die. I'm begging you. I'm real. Please, I didn't do it. You have to believe me. Calm down and don't make a move. ចឹងបើសិនជាអ្នកនរគ្នាមានចំណាប់អារម្មណ៍ចង់ធ្វើការផលិតជាសាច់រឿង Hollywood ដើម្បីយកទៅផុសនៅក្នុង Facebook TikTok ឬមួយក៏ YouTube ដើម្បីរកលុយអ្នកនរគ្នាអាចធ្វើការអនុវត្តទៅតាមវិធីរបស់ខ្ញុំបានជាដំបូងគឺអ្នកនរគ្នាត្រូវចូលមកកាន់ website មួយដែលមានឈ្មោះថា hitfield.ai ចឹងចំពោះ link website នេះគឺខ្ញុំនឹងដាក់នៅខាងក្រោម description នៃវីដេអូនេះតែម្ដងហើយសម្រាប់ការបង្កើតវីដេអូនេះផងដែរគឺខ្ញុំនឹងប្រើប្រាស់ model AI មួយដែលមានឈ្មោះថា Kling AI 2.6 អ្នកនរគ្នាច្បាស់ជាស្គាល់វាហើយចំពោះ model AI Kling AI នេះគឺវាមានលក្ខណៈពិសេសមែនទែនគឺវាអាចធ្វើការបង្កើតជាវីដេអូ AI មើលទៅគឺដូចពិតៗមែនទែនមិនថាជាវីដេអូ 2D 3D ឬមួយក៏ជាវីដេអូរូបមនុស្សនោះទេឬមួយក៏ម្យ៉ាងទៀតក៏អ្នកនរគ្នាអាចធ្វើការប្រើប្រាស់ model នេះដើម្បីបង្កើតជាវីដេអូផ្សាយពាណិជ្ជកម្មសម្រាប់ផលិតផលរបស់អ្នកនរគ្នាបានផងដែរបន្តមកទៀតអ្វីដែលយើងត្រូវការដើម្បីបង្កើតជាសាច់រឿងបានគឺយើងត្រូវការpromptហើយសម្រាប់promptក៏ខ្ញុំបានដាក់ link នៅខាងក្រោមនៃវីដេអូនេះផងដែរអញ្ចឹងអ្នកនរគ្នាអាចធ្វើការបូក tab ថ្មីមួយទៀតមកអ្នកនរគ្នាអាចធ្វើការប្រើប្រាស់ដូចជា Gemini ឬមួយក៏ ChatGPT បានអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំសូមប្រើប្រាស់ Gemini តែម្ដងអ្នកនរគ្នាបើក Gemini មកហើយបន្តមកទៀតអាចធ្វើការសរសេរ prompt នេះខ្ញុំបានអញ្ចឹង link prompt នេះគឺខ្ញុំបានដាក់នៅខាងក្រោម comment នៃវីដេអូនេះហើយអ្នកនរគ្នាគ្រាន់តែ copy prompt ទី1របស់យើងនឹងមកហើយយកមកផាសមកចុះចំពោះ prompt ទី1នេះគឺខ្ញុំឲ្យ AI វាទៅរកជាចំណងជើងនៃរឿង Hollywood របស់ខ្ញុំសិនហើយចំពោះប្រភេទរឿងគឺវាមានដូចជា mystery survival ឬមួយក៏ sci-fi ជាដើមហើយអ្វីដែលវាត្រូវផ្ដល់ឲ្យខ្ញុំវិញគឺដូចជាចំណងជើង plot summary ហើយនិង moral lesson ជាដើមហើយចំពោះចំណងជើងដែលវាត្រូវផ្ដល់ខ្ញុំហ្នឹងគឺ5ចំណងជើងហើយកន្លែងនេះបើសិនជាអ្នកនរគ្នាចង់បានចំណងជើងរឿងច្រើនអាចដាក់ច្រើនទៅតាមហ្នឹងដែរអញ្ចឹងខ្ញុំសូមយកតែ5ទេអូខេអញ្ចឹងឥឡូវនេះគឺវាជីងមកហើយនេះចឹងសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តជាលក្ខណៈ sci-fi បន្តមកទៀតគឺយើងត្រូវទៅ copy prompt ទី2អញ្ចឹងចំពោះ prompt ទី2នេះយើង select ពីក្នុងសញ្ញាគ្មានកណ្ដាលនេះពីលើរហូតដល់ក្រោមមកអូខេហើយយើងយកមកផាសនៅកន្លែងនេះមកបន្តមកទៀតគឺកន្លែងនេះគឺយើងត្រូវការដាក់ចំណងជើងរឿងរបស់យើងអញ្ចឹងនេះចំណងជើងរឿងរបស់យើងឈ្មោះថា protocol 0យើង copy ហ្នឹងហើយយើងយកមកផាសនៅកន្លែងហ្នឹងមកអូខេមួយទៀតអ្នកនរគ្នាចង់ធ្វើការផលិតនៅរឿងហ្នឹងប្រហែលវគ្គប្រហែលស៊ីនអញ្ចឹងខ្ញុំសុំផលិតត្រឹមតែ5ស៊ីនទេដើម្បីបង្ហាញអ្នកនរគ្នាចំណាក់តែប៉ុណ្្នឹងមកគឺបានហើយយើងចុច send ទៅវាទៅអញ្ចឹងគឺវានឹងធ្វើការ generate ជា prompt មកយើងដើម្បីយើងយកទៅបង្កើតទី1គឺជារូបតួអង្គទី2គឺជារូបនៅក្នុងឈុតឆាកនីមួយៗហើយទី3គឺជាការបង្កើតជាវីដេអូអូខេអញ្ចឹងសម្រាប់តួអង្គនៅក្នុងនេះគឺវាមាន2តួអង្គទី1មានឈ្មោះថា Detective Saras ហើយទី2គឺមានឈ្មោះថា Subject 9អូខេឥឡូវនេះគឺរួចរាល់ហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងអាចធ្វើការ copy កន្លែងមកនេះកន្លែង character ហ្នឹងអញ្ចឹងយើង copy prompt កន្លែងនេះអូខេ full body ហ្នឹងមក copy អាហ្នឹងត្រឹមខាងក្រោយមកគឺបានហើយយើងចូលមកកាន់ website Hitfield របស់យើងវិញអូខេ website Hitfield របស់យើងនៅកន្លែងនេះគឺអ្នកទាំងគ្នាអាចធ្វើការចុចពាក្យថា image ហើយយើងយកពាក្យថា nano banana proអូខេអញ្ចឹងនៅកន្លែងនេះគឺយើងផាស prompt របស់យើងបញ្ចូលមកហើយមួយទៀតអ្នកទាំងគ្នាចង់បានរូបហ្នឹងជាទម្រង់ប្រឈមប្តីឬមួយក៏ការ៉េអ្នកទាំងគ្នាអាចរើសតាមហ្នឹងមកអញ្ចឹងសម្រាប់ខ្ញុំយកការ៉េហើយមួយទៀតគឺអ្នកទាំងគ្នាអាចរើស resolution បានអ្នកទាំងគ្នាចង់ប្រើ resolution 4K 2K ឬមួយក៏ 1K រើសតាមហ្នឹងបានអញ្ចឹងខ្ញុំសូមចុច generate ទៅអូខេឆ្លៀតពេលវាមិនទាន់ពេញយើងអាចទៅ copy prompt មួយទៀតមកដើម្បីមកធ្វើការផលិតតួអង្គមួយទៀតអញ្ចឹងតួអង្គទី2របស់យើងឈ្មោះថា subject 9យើង copy កន្លែងហ្នឹងដែរមកអូខេយើងយកមកផាសនៅក្នុងនេះមកហើយយើងចុច generate នោះទៀតទៅអញ្ចឹងគឺវាកំពុងតែធ្វើការ generate ឲ្យយើងពីររូបហ្នឹងហើយអញ្ចឹងរូបទី1នេះគឺយើងដឹងហើយឈ្មោះដូចជា Detective Saras ហើយទី2នេះគឺ subject 9យើងចាំវាមិនតិចសិនទៅអូខេឥឡូវនេះគឺរូបរបស់យើងគឺយើងបានធ្វើការ generate រួចរាល់ហើយរូបតួអង្គរបស់យើងហ្នឹងអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងចូលមកកាន់ Gemini វិញមកហើយយើង copy prompt របស់យើងនេះមកអញ្ចឹងចំពោះត្រង់ចំណុចនេះគឺក្នុងវគ្គហ្នឹងគឺវាមានតួអង្គទាំងពីរនឹងលេងតែម្ដងវាមានទាំង Sarah ហើយនិង Subject 9ហ្នឹងអញ្ចឹងយើងផាសនេះចូលសិនមកអូខេបន្តមកទៀតគឺយើងទៅ download រូបតួអង្គរបស់យើងទាំងពីរនឹងទុកសិនទៅយើងចុច save រូបតួអង្គរបស់យើងបើយើងចុចមកវាអត់មានកន្លែង download ទេយើងចុចនេះអូខេរួចរាល់ហើយមួយទៀតយើងចុចលើនឹងដែរហើយយើងចុច download មក
បន្ទាប់ពីយើង download រួចរាល់ហើយយើងត្រូវ upload វាចូលមកវិញយើងចុចកន្លែងសញ្ញាបូកនេះមួយមកចឹងយើងទៅយករូបតួអង្គរបស់យើងទាំងពីរហ្នឹងមកយើងទុកនៅកន្លែងណាអូខេពីរនេះចឹងខ្ញុំសូម select ទាំងពីរហ្នឹងតែម្ដងអូខេអញ្ចឹងអានេះគឺយើងបាន upload រួចរាល់ហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតយើងកន្លែងនេះចានេះគឺយើងរើទំហំវាយើងចង់ធ្វើវីដេអូសាច់រឿងហ្នឹងជាទំហំផ្ដេកប្រឈរឬមួយក៏4ជ្រុងយើងរើតាមហ្នឹងមកអញ្ចឹងខ្ញុំសូមយកជាទំហំផ្ដេកតែម្ដងគឺ 16:9 ខ្ញុំចុច generate មកអូខេចានេះគឺវាកំពុងតែធ្វើការបង្កើតជារូបភាពនៅក្នុងវគ្គទី1ហ្នឹងឲ្យយើងរងចាំពេលបន្តិចសិនទៅឥឡូវនេះគឺរូបទី1របស់យើងគឺយើងបានធ្វើការបង្កើតរួចរាល់ហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងទៅ copy prompt ក្នុងការបង្កើតរូបទី2ហ្នឹងមកអញ្ចឹងអា prompt លេខ2កន្លែង action prompt នេះគឺយើងទុកវាចោលសិនទៅគឺយើងមកធ្វើការបង្កើតនៅ scene វគ្គទី2ទៀតរូបភាពនៅក្នុង scene វគ្គទី2ទៀតអញ្ចឹងយើង copy នេះមកហើយយើងយកទៅផាសនៅក្នុងនេះមកអូខេបន្តមកទៀតគឺយើងមើលតែក្នុងវគ្គហ្នឹងវាមានតួអង្គណាខ្លះលេងអញ្ចឹងវាមានទាំងពីរនាក់ហ្នឹងដែរយើងចុច send ទៅបាទយើងចុច generate ទៅអញ្ចឹងឆ្លៀតពេលដែលវាមិនទាន់ពេញគឺយើងក៏អាចធ្វើការបង្កើតរូបភាពនៅក្នុងវគ្គផ្សេងទៀតបានផងដែរនៅកន្លែងវគ្គទី3នេះគឺយើង copy អាហ្នឹងទៀតមកហើយបន្តមកទៀតគឺយើងលុបអាហ្នឹងចោលយើងផាសនេះចោលហើយយើងចុច generate វាម្ដងទៀតទៅអញ្ចឹងគឺវាធ្វើការបង្កើតឲ្យយើងទៀតហើយយើងមិនបាច់រងចាំតទៅវាធ្វើឲ្យមួយចាំមកបង្កើតមួយទៀតទេគឺយើងអាចធ្វើការបង្កើតច្រើនដងនៅក្នុងពេលតែមួយបានអូខេអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងចូលកន្លែងយកពាក្យថាវីដេអូហ្នឹងហើយអ្នកទាំងគ្នាចុចពាក្យថា Kling 2.6 អញ្ចឹងនេះគឺជា model AI មួយដែលមានឈ្មោះថា Kling AI ខ្ញុំជឿជាក់ថាអ្នកទាំងគ្នាច្បាស់គេស្គាល់ហើយ model នេះគឺឥឡូវហ្នឹងគឺវាបាន update ដំឡើងចំនួនទៅ 2.6 ហើយនៅក្នុងចំនួន 2.6 ហ្នឹងគឺអាចឲ្យអ្នកទាំងគ្នាធ្វើការ generate វីដេអូមិនថាជាវីដេអូ 3D វីដេអូ 2D ឬមួយក៏វីដេអូជាលក្ខណៈរូបមន្តទេគឺវាមកច្បាស់គុណភាពល្អមែនទេហើយភ្ជាប់មកជាមួយនឹងសំឡេងដែលមានភាពច្បាស់លាស់ផងដែរអញ្ចឹងសម្រាប់អ្នកទាំងគ្នាដែលមានចំណាប់អារម្មណ៍ចង់ធ្វើការប្រើប្រាស់ Kling AI 2.6 នេះឬមួយក៏ model ផ្សេងៗទៀតអ្នកទាំងគ្នាអាចធ្វើការទិញសាកល្បងបាននៅក្នុង website Hackfield ដែលអ្នកទាំងគ្នាគាត់ចុចពាក្យថា pricing នេះមកចឹងនៅកន្លែងនេះគឺវានឹងប្រាប់ជាតារាងតម្លៃជូនអ្នកទាំងអស់គ្នាសម្រាប់ website hackfield.ai នេះគឺមានការ promotion ពិសេសជូនអ្នកទាំងអស់គ្នាចឹងបើសិនជាអ្នកទាំងអស់គ្នាទិញគម្រោង Ultimate នេះអ្នកទាំងអស់គ្នានឹងទទួលបានមុខងារ Nano Banana Pro នឹងប្រើរហូតដល់ទៅ1ឆ្នាំពេញតែម្ដងហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការប្រើប្រាស់ Kling AI នឹងដែលអត់ដែមកំណត់ផងដែរចឹងបើពេញចិត្តអ្នកទាំងអស់គ្នាអាចធ្វើការសាកល្បងទិញប្រើប្រាស់បានចឹងតម្លៃវាដូចជាត្រឹមតែ$49នៅក្នុងមួយខែទេហើយបើយើងទិញជាឆ្នាំគឺគេនឹងមាន discount ជូនយើងទៀតហើយបញ្ជាក់តិចចំពោះការ promotion នេះគឺត្រឹមតែថ្ងៃទី12ទេអ្នកទាំងគ្នាអញ្ចឹងរੂរាន់ឡើងបើសិនជាអ្នកទាំងគ្នាមានចំណាប់អារម្មណ៍ចង់ធ្វើការទិញមកប្រើចាឥឡូវនេះគឺខ្ញុំសូមត្រឡប់ចូលមកកាន់កន្លែងវីដេអូរបស់យើងវិញអញ្ចឹងអ្នកទាំងគ្នាធ្វើការ upload រូបរបស់យើងមកអូខេចានេះគឺជារូបនៅក្នុងវគ្គទី1យើងចុច upload រូបនឹងហើយបន្តមកទៀតគឺយើងត្រូវទៅ copy prompt អញ្ចឹងចំពោះ prompt យើងអស់មកលើវិញមកអ្នកទាំងគ្នាអាចធ្វើការ select នៅកន្លែងនេះបានអញ្ចឹងនេះ scene ទី1អញ្ចឹង prompt នៅក្នុងវីដេអូហ្នឹងគឺវាមាននេះអូខេចឹងនេះគឺកន្លែងនេះគឺយើង copy ហ្នឹងមកហើយយើងយកមកផាសនៅកន្លែងនេះបន្តមកទៀតគឺយើងលុបអាលេខនេះចោលមកលេខ3យើងចោលមកយើងទុកតាពាក្យ character dialog ហ្នឹងមកអូខេតែប៉ុណ្្នឹងទៅគឺបានហើយយើងរងចាំរូបភាពដែលវាកំពុងតែ upload នេះឲ្យពេញសិនអូខេរួចរាល់ហើយបន្តមកទៀតគឺអ្នកទាំងគ្នាអាចធ្វើការរើសបាននេះយើងចង់ generate វីដេអូហ្នឹងត្រឹមតែ5វិនាទីឬមួយក៏10វិនាទីយើងអាចរើសតាមហ្នឹងបានអញ្ចឹងដោយសារតែខ្ញុំបានធ្វើការ subscribe ទៅលើគម្រោង Ultimate ហ្នឹងអញ្ចឹងគឺខ្ញុំអាចធ្វើការបើកនេះបានអញ្ចឹងខ្ញុំអាចធ្វើការ generate បានដោយឥតដែនកំណត់តែម្ដងគឺយើងមិនបាច់ត្រូវការចំណាយ credit ទេយើង generate មួយថ្ងៃហ្នឹងប្រហែលដងក៏បានដែរវាអត់មានកំណត់យើងទេអូខេចឹងឥឡូវនេះគឺវាបានធ្វើការ generate វគ្គទី1នឹងរួចរាល់ហើយយើងសាកស្ដាប់មើលមិនដែរ Your baseline biometric readings are a regular 9. You are simulating fear incorrectly. It's not a simulation. I feel it. Why won't you believe me? Yourអូខេឃើញថាគឺវាពិតជាលុយមែនទេចំណុចនេះឃើញនេះគឺវានិយាយតាមនេះទាំងអស់អញ្ចឹងឥឡូវនេះខ្ញុំសូមធ្វើការទៅ generate វគ្គទី2អញ្ចឹងខ្ញុំខ្វាយអានេះចោលមកខ្ញុំចុច upload រូបវគ្គទី2មកអញ្ចឹងវគ្គទី2ដូចជារូបនេះអូខេអញ្ចឹង open មកហើយយើងទៅ copy prompt នៅក្នុងជាវិន័យរបស់យើងនឹងទៀតមកអញ្ចឹងអានេះគឺជា prompt សម្រាប់ធ្វើការបង្កើតវីដេអូនៅក្នុងវគ្គទី2យើង copy តែប៉ុណ្្នឹងមកហើយយើងយកមកផាសនៅក្នុង Kling AI ហ្នឹងមកហើយបន្តមកទៀតគឺយើងលុបអាលេខ3យើងចោលដែរមកអូខេតែប៉ុណ្្នឹងទេយើងចុច generate ទៅអញ្ចឹងគឺវាធ្វើការបង្កើតឲ្យយើងចាំពេលបន្តិចទៀតសិនទៅឥឡូវនេះបន្ទាប់ពីយើងធ្វើការផលិតជាវីដេអូរួចរាល់ហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើង download វីដេអូទាំងអស់ហ្នឹងទុកមកដើម្បីយើងយកវាទៅកាត់បញ្ចូលគ្នានៅក្នុង CapCut តែម្ដងអញ្ចឹងយើងអស់ទៅក្រោមនេះពីវគ្គ1ហ្នឹងមកអូខេចុចលើហ្នឹងកន្លែងនេះកន្លែង download ហ្នឹងអូខេបន្តមកទៀតវីដេអូទី2មកយើង download វាឲ្យហើយសិនមក
អូខេអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតយើងបើក CapCut មកហើយត្រង់ចំណុចនេះអ្នកទាំងគ្នាចុចពីថា Create Project មកអូខេអញ្ចឹងអ្នកទាំងគ្នាចុចពីថា Import មកយើង select វាទាំងអស់មកហើយបន្តមកទៀតយើងចុច Open មកអញ្ចឹងគឺវានឹង load ចូលទៅក្នុង CapCut តែម្ដងហើយបញ្ជាក់បន្តិចសម្រាប់ការធ្វើនេះគឺខ្ញុំធ្វើតែ5វគ្គទេអញ្ចឹងបើសិនជាអ្នកទាំងគ្នាចង់បានសាច់រឿងល្អហើយនឹងមើលទៅគួរឲ្យចាប់អារម្មណ៍អ្នកទាំងគ្នាអាចធ្វើច្រើនវគ្គទៅហើយរៀបចំប្រមឲ្យបានត្រឹមត្រូវទៅអញ្ចឹងគឺរឿងវាចេញមកក៏ល្អទៅតាមនឹងដែរអញ្ចឹងខ្ញុំសូមទៅមានតម្លាក់តែម្ដងហើយមួយទៀតគឺខ្ញុំសូមធ្វើការដាក់ចម្រៀងអញ្ចឹងចំពោះចម្រៀងក៏ខ្ញុំមានដែរខ្ញុំដាក់ play background តិចទៅដើម្បីឲ្យវាស្ដាប់មើលទៅគួរឲ្យរន្ធត់ជាដើមអញ្ចឹងទៅអូខេអញ្ចឹងនេះគឺជាចម្រៀងរបស់ខ្ញុំទៅមានតម្លាក់នៅខាងក្រោមនឹងហើយអញ្ចឹងខ្ញុំបន្ថយសលេងវាបន្តិចទៅស្ដាប់មើលទៅឲ្យវាមើលទៅគួរឲ្យចាប់អារម្មណ៍ជាងមុនអញ្ចឹងខ្ញុំសាក play វាពីដើមមើលមិនដែរ Your baseline biometric readings are a regular 9. You are simulating fear incorrectly. It's not a simulation. I feel it. Why won't you believe me? I am authorized to purge your core memory files. You will cease to exist in 30 seconds. No, please. I don't want to die. I'm begging you. I'm real. Please, I didn't do it. You have to believe me. Calm down and don't make a move. Hold on, Sarah. I won't let this break us. You're gonna crush me. Protocol 0. Empathy test failed. អូខេអញ្ចឹងវាមានតែប៉ុណ្្នឹងទេអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងបើសិនជាយើងចង់ធ្វើវាល្អយើងដាក់ឲ្យច្រើនវគ្គទៅហើយរៀបចំប្រមឲ្យស្អាតទៅគឺបានហើយអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកនរគ្នាសម្រាប់ការតាមដានទស្សនាកុំភ្លេចចុច Subscribe Like Share និង Comment ផងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ